Hi guys. កាលពីមួយថ្ងៃមុនខ្ញុំបានធ្វើវីដេអូអំពីរបៀបនៃការឆែកមើលលទ្ធផល Lottery Visa ដែលយើងបានដាក់នៅក្នុងឆ្នាំ2019ចុះបើសិនជាយើងភ្លេចឬបាត់ Confirmation Number ហ្នឹងតើយើងគួរធ្វើដូចម្តេច?ដូច្នេះវីដេអូនេះនឹងបង្ហាញ So stick aroundជាដំបូងយើងទៅរក web browser ហើយសរសេរ clear dvprogram.state.gov យើងនឹងមកនៅលើទំព័រនេះបន្ទាប់មកយើងចុចពាក្យ continue វានឹងនាំយើងមកដល់នេះ enter entrant information បើសិនជាយើងភ្លេចលេខឬបាត់ confirmation number យើងចុចលើ clear forgot confirmation numberVerify entrant បញ្ជាក់ព័ត៌មានរបស់ខ្លួនអញ្ចឹងកន្លែងលេខ1នេះគឺឆែកមើលការពេលដែលយើងដាក់ lottery នឹងនៅក្នុងឆ្នាំ2020ឬក៏ឆ្នាំ2021បើយើងចុចលើ2020មានន័យថាយើងដាក់ឆ្នោតក្នុងឆ្នាំ2018ប៉ុន្តែបើយើងចុចលើ2021មានន័យថាយើងដាក់ឆ្នោតនៅក្នុង2019ទី2 name ឈ្មោះនាមត្រកូលនាមឈ្មោះឈ្មោះកដាលខ្មែរយើងគឺអត់សូវមានពីណាគេមានឈ្មោះកដាលទេអញ្ចឹងកន្លែងប្រអប់ហ្នឹងគឺយើងចុចលើវាមកបញ្ជាក់កន្លែងឈ្មោះហ្នឹងត្រូវតែវាយឲ្យដូចនៅពេលដែលយើង apply lottery visa ហ្នឹងអញ្ចឹង3ថ្ងៃខែឆ្នាំកំណើតខែកំណើតត្រូវឲ្យលេខ2ខ្ទង់ថ្ងៃកំណើតវាយលេខ2ខ្ទង់ឆ្នាំកំណើតវាយលេខ4ខ្ទង់4 email address វាយឲ្យដូច email address ដែលយើង apply lottery visa ហ្នឹងអញ្ចឹងយើងមិនអាចយក email address ណាថ្មីយកមកដាក់បានទេហើយបើសិនជាយើងបាត់ email address ទៀតអាហ្នឹងអាត្មាជួយមិនបានទេ5 authentication វាយឲ្យដូចនៅអ្វីដែលយើងឃើញមកចុចពាក្យ submit ហើយរងចាំគេ send confirmation number ទៅក្នុង email address របស់យើងបន្ទាប់ពីយើងបានទទួល confirmation number ពី email address របស់យើងហើយមកចូលក្នុងទំព័រនេះវិញហើយ apply ទៅប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាអត់ច្បាស់ទេ go ahead and click on this link right here click it make sure you fill out all the information just the same way you apply for lottery visa អញ្ចឹងឡើយនឹងអ្នកទាំងអស់គ្នាត្រូវតែច្បាស់ហើយបំពេញព័ត៌មានទាំងអស់ហ្នឹងឲ្យដូចនៅអ្វីដែលអ្នកទាំងអស់គ្នាបាន apply lottery visa អញ្ចឹងហើយបើសិនជាអ្នកទាំងអស់គ្នាអត់ទាន់បាន subscribe ឬ like channel របស់ខ្ញុំទេ please do so I promise you ខ្ញុំនឹងសន្យាជាមួយអ្នកទាំងអស់គ្នាថា video ដែលខ្ញុំបង្កើតគឺសម្រាប់ពំនាំនៅចំណេះដឹងល្អល្អសម្រាប់ជួយអ្នកទាំងអស់គ្នាគឺខ្ញុំមិនឲ្យអ្នកទាំងអស់គ្នាខាតពេលវេលាដើម្បីមកស្ដាប់និងមើល video ខ្ញុំឡើយសម្រាប់បងប្អូនដែលគាត់បានសួរថាបងតើអង្ការបានបងបង្រៀនពី submit lottery visa ហ្នឹង lottery visa ហ្នឹងគឺអត់ទាន់បើកទេគេបើករៀងរាល់ឆ្នាំប៉ុន្តែភាគច្រើននៅក្នុងខែ10អញ្ចឹងនៅពេលដែលគេបើកខ្ញុំនឹងធ្វើវីដេអូដើម្បីបង្ហាញបងប្អូនទាំងអស់គ្នាតែបើសិនជាបងប្អូនចង់ដឹងព័ត៌មានយកទៅសិក្សាបន្ថែមគឺខ្ញុំមានវីដេអូមួយនៅក្នុង page ថៃហួសេងបងប្អូនទាំងអស់គ្នាអាចឆែកមើលនៅក្នុងវីដេអូនឹងបានប៉ុន្តែ lottery visa គឺវាផ្លាស់ប្ដូរ policy ជារៀងរាល់ឆ្នាំដូច្នេះយើងត្រូវតាមឲ្យទាន់នឹងការ update របស់វាដែរហើយមួយទៀតគឺខ្ញុំសូមបងប្អូនទាំងអស់គ្នាទៅធ្វើ passport បើសិនជាបងប្អូនអត់ទាន់ធ្វើដោយសារតែការបើក lottery visa ហ្នឹងគឺភាគច្រើនតាមមួយខែអញ្ចឹងក្នុងមួយខែហ្នឹងបងប្អូនទៅធ្វើ passport អត់ទាន់ទេឥឡូវនេះគឺជាពេលល្អណាស់ដែលបងប្អូនទៅធ្វើ passport ហើយដំណំដល់ពេលគេបើកគឺបងប្អូនមានឯកសារគ្រប់គ្រាន់នៅអ្វីដែលគេចង់បានតែម្ដងអូខេ thank you see you guys next week bye bye